អាសង្គ្រាមនៅអ៊ុយក្រែនក្លាយជាទីពីសតសភាវុធសម្រាប់អាមេរិកនិងសម្ព័ន្ធមិត្តយ៉ាងដូចម្តេចយោងទៅតាមសេចក្តីរាយការណ៍មួយបានឲ្យដឹងថាអ៊ុយក្រែនបានក្លាយទៅជាកន្លែងសាកល្បងមួយសម្រាប់អាមេរិកនិងសម្ព័ន្ធមិត្តនៅអាវុធនិងបច្ចេកវិទ្យាយោធារបស់គេ ការរៀបការរបស់ CNN បានលើកឡើងពាក្យសម្ដីរបស់រដ្ឋមន្ត្រីអាមេរិកថាមន្ទីរពិសោធន៍ប៉ងថាហ្គនបានសិក្សាយ៉ាងស៊ីជម្រៅអំពីចំនួននេះសម្រាប់មេរៀននីយពេលអនាគតយោងទៅតាមអ្នកជំនាញអ៊ុយក្រែនបានក្លាយជាទីពិសោធន៍សង្គ្រាមមួយដ៏គួរឲ្យចាប់អារម្មណ៍ដែលសម្បីតែលោកពូទីនខ្លួនឯងក៏បាននិយាយលើកឡើងដូចនេះដែរប្រតិបត្តិការយោធានៅក្នុងប្រទេសអ៊ុយក្រែនបានផ្ដល់ឲ្យអាមេរិកនិងសហព័ន្ធអាមេរិករបស់គេនូវឱក
ប្រព័ន្ធព័ត៌មានសៀនអិនបានបន្ថែមទៀតថាសម្រាប់យោធាអាមេរិកចំនួននៅអ៊ុយក្រែនបានខ្លាចជាប្រភពទៅនឹងអំពីសមត្ថភាពប្រើប្រាស់នៃប្រព័ន្ធអាវុធរបស់ពួកគេ រដ្ឋមន្ត្រីយោធាអាមេរិកក៏បានធ្វើការតាមដានពីរបៀបដែលរុស្ស៊ីអាចប្រើប្រាស់ដ្រូនថោកៗរបស់ខ្លួននិងទទួលបានជ័យជំនះថែមទៀតផង សង្គ្រាមនៅអ៊ុយក្រែននៅតែខ្លាចជាសង្គ្រាមទុនទ្រានយ៉ាងយីមួយដ៏ធំធេងជាមួយនឹងការវាយប្រហារដោយអាវុធធុនធ្ងន់ជារឿយៗនិងយុទ្ធសាស្ត្រនៃសម័យកាលសង្គ្រាមលោកលើកទី2ផ្សេងៗទៀតប៉ុន្តែថ្វីបើសង្គ្រាមបែបបុរាណនេះត្រូវបានដឹកនាំហើយក៏ដោយក៏ការធ្វើទំនើបកម្មបច្ចេកវិទ្យានៅថ្នាក់បណ្ដុំបណ្ដាលនៅអ៊ុយក្រែនក៏ត្រូវបានត្រួតពិនិត្យឡើងវិញជានិច្ចផងដែរ មានទូបញ្ជាអាវុធប្រឆាំងដ្រូននិងប្រព័ន្ធការពារដែនអាកាសកំណែទម្រង់មួយចំនួនបន្ថែមទៀតកំពុងត្រូវបានប្រើប្រាស់ឡើងផងដែរប្រព័ន្ធក្នុងកម្រិតប្រវ៉ាខ្ពស់ខ្ពស់មួយចំនួនត្រូវបានផ្ដល់ទៅឲ្យអ៊ុយក្រែនដូចជាដ្រូនស្វីបលេត300និងមីស៊ីលបានប្រែក្លាយទៅជាអាវុធដែលមិនសូវផ្ដល់ប្រសិទ្ធភាពខ្ពស់នៅក្នុងសមរភូមិទៅវិញប្រព័ន្ធអមូរ៉ូយ 72ឬប្រព័ន្ធហៃម៉ាវិញបានក្លាយជាកលលឿនជោគជ័យមួយដ
ដែលបានបង្ហាញថាអាវុធសំខាន់មួយទៀតប្រចាំនៅក្នុងដែរការសិក្សាស្វែងយល់នៅក្នុងសង្គ្រាមមួយនេះបានឲ្យដឹងថាធនុងកំភ្លើងរបស់ប្រព័ន្ធហៅវិតសឺនិងបាត់បង់សន្តិគុណខ្ចង់ខាងក្នុងរបស់វាប្រសិនបើក្របបែកត្រូវបានទម្លាក់មកជាច្រើននៅក្នុងរយៈពេលខ្លីមន្ត្រីប្រតិបត្តិការម្នាក់បានលើកឡើងថាមេរៀនមួយដែលអាមេរិកបានរៀនពីចំនួនមួយនេះគឺកំភ្លើងធំប្រហែល ដើម្បីជៀសវាងពីការរងការវាយបកត្រឡប់មកវិញនៅក្នុងពិភពដ្រូននិងការអង្កេតការពីលើមាននៅក្រុមទីកន្លែងអាមេរិកបានធ្វើការសិក្សាយ៉ាងស៊ីជម្រៅអំពីចំនួនមួយនេះដើម្បីស្វែងយល់ពីមេរៀនធំៗពីរបៀបដែលសង្គ្រាមរវាងប្រទេសទំនើបទាំងពីរនេះអាចនឹងបញ្ចេញអនុភាពរបស់ខ្លួនឡើងនៅក្នុងសតវត្សទី21 អ៊ុយក្រែនបានរីករោគដំណោះស្រាយយុទ្ធសាស្ត្រមួយចំនួនជាមួយនឹងការប្រើប្រាស់អាវុធកែច្នៃបណ្ដោះអាសន្នដែលជាញឹកញាប់កើតឡើងដោយសារតែកង្វះធនធាននិងកាត់បន្ថយការផ្គត់ផ្គង់ សូវៀតកម្មវិធីមួយរបស់អ៊ុយក្រែនត្រូវបានខ្លាចជាកម្មវិធីដែលអាចរកប្រើប្រាស់បាននៅក្នុងតាប់លេតកុំព្យូទ័រនិងស្មាតហ្វូនហើយជាមួយនឹងមុខងារអាចកំណត់គោលដៅជាក់លាក់បានយ៉ាងឆ្លាតវៃជាលទ្ធផលកម្មវិធីនេះផ្ដល់រូបភាពពីផ្កាយរណបនិងព័ត៌មានសម្ងាត់ផ្សេងៗទៀតទៅជាវិធីកំណត់គោលដៅបាននៅក្នុងពេលវេលាជាក់ស្ដែងកម្មវិធីសូវៀតមួយនេះអាចជួយដល់ក្រុមឈរជើងនៅជួរកម្លាំងជួរមុខអាចធ្វើការបាញ់ប្រហារ
ដែលមានដូចជាវិស្វករនិងពីរបៀបបំពាក់កម្មជុលមីស៊ីលទំនើបៗរបស់អាមេរិកទៅលើយន្តហោះចម្បាំងរបស់សូវៀតចាស់ដូចជា MIG 29 ពួកគេយល់ឃើញថាអ៊ុយក្រែនបានក្លាយជាទីពិសោធន៍នៃសមរភូមិដែលបានប្រើប្រាស់អាវុធមួយចំនួនដែលថោកតែនៅក្នុងប្រសិទ្ធភាពខ្ពស់ផងដែរហើយអ្វីបានជាសហរដ្ឋអាមេរិកខ្លំមើលសកម្មភាពក្រុមទាហានស៊ីឈ្នូរុស្ស៊ីវ៉ាក់នឺប្រតិបត្តិការនៅក្រៅប្រទេសអ៊ុយក្រែនដោយយោងទៅតាមសេចក្តីរាយការណ៍របស់ប៉ូលីតិកូអាមេរិកបានព្រមមានថាក្រុមទាហានស៊ីឈ្នូរុស្ស៊ីវ៉ាក់នឺគឺកំពុងដំណើរការប្រតិបត្តិការរបស់ពួកគេ
ក្រុមយោធាសម្ងាត់នេះយោងទៅតាមរដ្ឋមន្ត្រីអាមេរិកទីក្រុងមូស្គូគឺកំពុងប្រើប្រាស់ក្រុមយោធាឯកជនដើម្បីដាក់សំណាការប្រតិបត្តិការនៅអាហ្វ្រិកនិងអឺរ៉ុប ប៉ុន្តែទូរទស្សន៍ខ្សែការការបរទេសបានបង្ហាញថារដ្ឋមន្ត្រីអាមេរិកកំពុងប្រមូលព័ត៌មានសម្ងាត់ទាក់ទងទៅនឹងសកម្មភាពនៃក្រុមនេះនៅក្នុងសាធារណរដ្ឋអាហ្វ្រិកនិងសេប៊ីខណៈពេលដែលក្រុមវ៉ាក់នឺបានមានប្រតិបត្តិការរាប់ឆ្នាំនៅក្នុងប្រទេសទាំងពីរនេះរដ្ឋបាលបៃដិនកំពុងធ្វើការវិភាគដំណើរប្រតិបត្តិការរបស់ពួកគេនៅក្នុងប្រទេសដែលមានអស្ថិរភាពនយោបាយផងដែរ
ក្រុមមួយនេះផងដែរត្រូវបានបង្កើតឡើងដោយមេដឹកនាំប៉ារ៉ូស៊ីមួយដែលមានឈ្មោះថាយូគេនីប្រីហ្គូស៊ីនបានដំណើរការនៅក្នុងរបបសប្រទេសនិងធ្វើការងារលើគម្រោងយោធានិងនយោបាយជាច្រើនរុស្ស៊ីត្រូវបានចោទប្រកាន់ថាប្រើប្រាស់ក្រុមនេះដើម្បីវាយប្រហារក្រុមដែលប្រឆាំងនឹងលោកពូទីននិងការការពារផលប្រយោជន៍ជាយករ៉ែរបស់រដ្ឋាភិបាលជាមួយកងទ័ពនិងអាវុធអាមេរិកបានដាក់ការឃ្លាំមើលក្រុមនេះយូរមកហើយនៅទូទាំងពិភពលោកជាព
ើប្រាស់ក្រមនេះដើម្បីរៀបចំព្រឹត្តិការណ៍នៅក្នុងប្រទេសអាមេរិកនិងសម្ព័ន្ធមិត្តរបស់ពួកគេដែលកំពុងធ្វើជំនួញលោកព្រីហ្គូស៊ីននិងក្រុមវ៉ាក់ណឺបានកំពុងស្ថិតនៅក្រោមការដាក់ទណ្ឌកម្មសេដ្ឋកិច្ចរាប់ឆ្នាំប៉ុន្តែសហរដ្ឋអាមេរិកថ្មីៗនេះបានឈានជំហានបន្ថែមទៀតប្រឆាំងទៅនឹងក្រុមនេះនៅក្នុងខែធ្នូឆ្នាំ2022រដ្ឋាភិបាល Biden បានអនុវត្តការគ្រប់គ្រងការនាំចេញបន្ថែមទៀតទៅលើក្រុមវ៉ាក់ណឺផងដែរអាមេរិកក៏បានចោទប្រកាន់ថាក្រុមវ៉ាក់ណឺក៏កំពុងត្រៀមអាវុធពីកូរ៉េខាងជើងផងដែរយោងទៅតាមព័ត៌មានទទួលបានពីសេចក្តីរាយការណ៍ Politico អាមេរិកកំពុងទទួលបានបំលាស់ទីនៃក្រុមវ៉ាក់ណឺនៅក្នុងប្រទេសសេប៊ីនិងបេឡារុសគឺជាសម្ព័ន្ធមិត្តរុស្ស៊ីដែលបានធ្វើឲ្យកងទ័ពរបស់ទីក្រុងមូស្គូអាចជំរុញកិច្ចខិតខំប្រឹងប្រែងធ្វើសង្គ្រាមក្នុងប្រទេសអ៊ុយក្រែនសេចក្តីរាយការណ៍អំពីភ្នាក់ងារសង្កាត់វ៉ាក់ណឺក្នុងប្រទេសបេឡារុសគឺត្រូវបានចាប់ផ្តើមឡើងនៅក្នុងឆ្នាំ2020ដោយមានរដ្ឋអំណាចបានធ្វើការចាប់ខ្លួនជនទាំង33នាក់ជារៀងរាល់ខែមុននៃការបោះឆ្នោតឆ្នាំ2020បេឡារុសបានចោទប្រកាន់ថាក្រុមវ៉ាក់ណឺត្រូវបានបញ្ជូនមកកាន់ប្រទេសក្នុងគោលបំណងចង់ធ្វើឲ្យមានស្ថិរភាពនៅក្នុងប្រទេសសម្រាប់មុនការបោះឆ្នោតមកដល់ប៉ុន្តែបេឡារុសបានបង្កើនភាពសិទ្ធស្នាលជាមួយនឹងរុស្ស៊ីក្រោមការដឹកនាំរបស់ប្រធានាធិបតីអាឡិចសាន់ដឺលូកាសេនខូក្រុមវ៉ាក់ណឺបានបញ្ជូនមនុស្សទៅកាន់ទីក្រុងបេលក្រាដនៃប្រទេសសេប៊ីថែមទៀតនិងបានប្រកាសថាពួកគេកំពុងដាក់ប្រតិបត្តិការជាផ្លូវការនៅក្នុងប្រទេសនេះក្រុមនេះបានដាក់សំណើការប្រតិបត្តិការវាយបកនិងសកម្មភាពប្រឆាំងទៅនឹងរបបរបស់លោកពូទីនផងដែរវត្តមានរបស់ក្រុមនេះនៅក្នុងប្រទេសសេប៊ីបានក្លាយទៅជាភាពតានតឹងមួយបន្តកើនឡើងនៅព្រំដែននៃរដ្ឋកូសូវូប្រតិបត្តិការនៃក្រុមវ៉ាក់ណឺនៅអាហ្វ្រិកបានលាតសន្ធឹងនៅលើប្រទេសមួយចំនួនរួមទាំងម៉ាដាហ្គាស្កានិងលីប៊ីផងដែរនៅប៉ុន្មានឆ្នាំថ្មីៗនេះក្រុមនេះបានធ្វើសកម្មភាពនៅក្នុងសាធារណរដ្ឋអាហ្វ្រិកកណ្ដាលពួកគេបានចាប់ផ្ដើមរៀបចំការិយាល័យនៅក្នុងប្រទេសនៅក្នុងឆ្នាំ2018បង្កើតរស៊ីហៅនៅក្នុងរដ្ឋធានីបងីភ្នាក់ងារសង្កាត់វ៉ាក់ណឺបានធ្វើការលើការបង្វឹកទ័ពនិងការពារប្រឆាំងប្រធានាធិបតី Faustin Archangfudera ក្រុមការពារសិទ្ធិមនុស្សបានចោទប្រកាន់ក្រុមអ្នកចម្បាំងវ៉ាក់ណឺត្រូវទទួលខុសត្រូវលើការសម្លាប់និងធ្វើបាបប្រជាជនស៊ីវិលស្លូតត្រង់នៅក្នុងប្រទេសរដ្ឋមន្ត្រីអាមេរិកបានលើកឡើងថាមានភស្តុតាងបង្ហាញថាយុទ្ធសាស្ត្រប្រឆាំងភេរវកម្មខុសខើរបស់ក្រុមវ៉ាក់ណឺនៅក្នុងទីតាំងមួយចំនួនដូចជាប្រទេសម៉ាលីគឺកាន់តែធ្វើឲ្យស្ថានភាពកាន់តែអាក្រក់ឡើងអាក្រក់ឡើងនៅក្នុងខែធ្នូរដ្ឋមន្ត្រីអាមេរិកបានចាប់ផ្ដើមតាមដានការប៉ុនប៉ងវាយប្រហារដោយមិនបានជោគជ័យមួយមកលើមេដឹកនាំកំពូលម្នាក់នៃក្រុមវ៉ាក់ណឺដែលមានឈ្មោះថាឌីមីទ្រីស៊ីទីលោកព្រីហ្គូស៊ីនបានអះអាងថាស៊ីទីបានទទួលកញ្ចប់អាកំបាំងមួយវាបានផ្ទុះនៅក្នុងដៃរបស់លោកនិងបានហៅវាថាជាការវាយប្រហារភេរវកម្មលោកបានចោទប្រកាន់ថាកញ្ចប់មួយនោះត្រូវបានភ្ជាប់មកជាមួយដោយកំណត់ត្រាមួយបង្ហាញថាបារាំងជាអ្នកទទួលខុសត្រូវក្នុងរឿងនេះរដ្ឋមន្ត្រីការបរទេសបារាំងអ្នកស្រីខាធរីនខូឡូណាបានថាការចោទប្រកាន់របស់ក្រុមវ៉ាក់ណឺនេះជាការឃោសនារបស់រុស្ស៊ីតែប៉ុណ្ណោះរដ្ឋមន្ត្រីអាមេរិកក៏កំពុងព្យាយាមកំណត់ថាតើការវាយប្រហារមួយនេះត្រូវបានកាត់ឡើងពិតមែនឬថាក្រុមវ៉ាក់ណឺបញ្ចេញព័ត៌មានមិនពិតរដ្ឋមន្ត្រីអាមេរិកក៏ទទួលបានព័ត៌មានថាស៊ីទីត្រូវបានមើលឃើញថាកំពុងតែនៅក្នុងពិធីជប់លៀងមួយនៅក្នុងរដ្ឋធានីបងីនៅក្នុងរយៈពេលប៉ុន្មានម៉ោងនៃហេតុការណ៍គ្រោះថ្នាក់នេះកើតឡើងរដ្ឋមន្ត្រីក៏បានលើកមកថាស៊ីទីប្រហែលជាស្ថិតនៅក្នុងមន្ទីរពេទ្យនិងបានបាត់បង់ម្រាមដៃអស់3ផងដែរនៅក្នុងគ្រោះថ្នាក់មួយនេះកងកម្លាំងរុស្ស៊ីថ្មីៗនេះបានអះអាងអំពីជ័យជម្នះរបស់ពួកគេក្នុងទីក្រុងសូលេដានៃប្រទេសអ៊ុយក្រែនប៉ុន្តែអ្នកជំនាញបានអះអាងដោយវិភាគឡើងថានេះត្រឹមតែជាអន្ទាក់សម្រាប់ទីក្រុងមូស្គូតែប៉ុណ្ណោះរដ្ឋមន្ត្រីអ៊ុយក្រែនបានអះអាងអំពីកងកម្លាំងរបស់ពួកគេថាមិនទាន់បានចាក់ចែងពីទីក្រុងនៅឡើយទេនិងនៅតែបន្តប្រយុទ្ធតទៅទៀតប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky ក៏បាននិយាយឡើងផងដែរថាការច្បាំងគ្នានៅក្នុងតំបន់សូលេដានិងទីក្រុងផ្សេងផ្សេងទៀតនៅភាគខាងកើតគឺនៅតែបន្តនៅខណៈពេលដែលរុស្ស៊ីបានអះអាងថានៅមិនទាន់បានឯករាជ្យនៅឡើយអ្នកយកព័ត៌មានរបស់រុស្ស៊ីក៏បានចែករំលែកទីតាំងភូមិសាស្ត្រទីហានរបស់ពួកគេក្នុងតំបន់សូលេដាទីតាំងភូមិសាស្ត្រទាំងនោះបានបង្ហាញថាកងកម្លាំងរុស្ស៊ីបានដណ្ដើមយកស្ទើរតែពេញតំបន់សូលេដានោះទៅហើយទីក្រុងដែលតាំងទីនៅតំបន់ភាគខាងកើតនៃប្រទេសអ៊ុយក្រែនបានក្លាយជាចំណុចប្រសពមួយនៃចំនួនអូបន្លាយរវាងប្រទេសទាំងពីរអ៊ុយក្រែនបានអះអាងឡើងថាផលប្រយោជន៍ដែលរុស្ស៊ីទទួលបាននៅក្នុងតំបន់ភាគខាងកើតនេះវានឹងស្មើនឹងជ័យជំនះដែលខាតច្រើនឈ្មោះជាតិរបស់អ៊ុយក្រែនលោក Volodymyr Nazarenko បាននិយាយឡើងថាការវាយលុកឈានចូលមកនេះមិនផ្ដល់ផលប្រយោជន៍ខ្លាំងដល់ពួកគេដោយការរំពឹងទុកនោះទេហើយការប្រយុទ្ធដ៏ខ្លាំងក្លាក៏បានថែមទាំងបំផ្លាញទីក្រុងនិងតំបន់ជុំវិញនោះផងដែរ
លោកបន្តថាកងកម្លាំងអ៊ុយក្រែនបានតាំងចិត្តចង់ផ្ដួលរំលំទីហេនរុស្ស៊ីពីទីតាំងខាងរបស់គេវិញលោកនិយាយថាទួលនីតិរបស់ពួកយើងគឺធ្វើយ៉ាងណាឲ្យគូសត្រូវរបស់យើងអស់កម្លាំងហើយទីក្រុងបាក់មូតនិងទិសដៅរបស់បាក់មូតគឺជាអន្តៈមួយប្រភេទសម្រាប់សត្រូវឆាប់ឆាប់ខាងមុខនេះពួកគេនឹងចាប់ផ្ដើមអស់កម្លាំងហើយទីក្រុងសូលេដាឥឡូវនេះគឺត្រឹមតែជាដីឆេះកំឡោចប៉ុន្មានគីឡូម៉ែត្រការ៉េតែប៉ុណ្ណោះដែលគ្មានផ្ទះសំបាននៅសេះសល់ការវាយលុកចោលរបស់រុស្ស៊ីមកក្នុងប្រទេសអ៊ុយក្រែននឹងជាព័ត៌មានស្វាគមន៍មួយសម្រាប់វិមានក្រឹមឡាងដែលបន្តដោយរឿងរ៉ាវគួរឲ្យអាម៉ាស់មួយចំនួនតាមមកពីក្រោយសមរភូមិសម្រាប់ទីតាំងទាំងពីរនេះបានសម្រាប់ទីហ៊ានអស់រាប់ពាន់អ្នកទាំងសងខាងទាំងតំបន់សូលេដានិងបាក់មូតបានក្លាយជាទីកន្លែងផ្ដោតសំខាន់មួយនៃការប្រយុទ្ធដោយកំភ្លើងធំតាំងតាពីចុងរដូវក្តៅមកម្ល៉េះអ្នកជំនាញខ្លះជឿជាក់ថាតំបន់ដែលត្រូវបានជ្រើសរើសសម្រាប់ការវាយបកគឺត្រូវបានផ្អែកទៅលើស្ថិរភាពនៃលទ្ធភាពអាចគ្រប់គ្រងបានសម្រាប់ក្រុមទីហ៊ានស៊ីឈ្នួលរុស្ស៊ីវ៉ាក់ណឺអ៊ុយក្រែនក៏បានផ្ដោតសំខាន់ទៅលើបរិមាណកម្លាំងនិងសម្ភារៈដ៏ច្រើនផងដែរសម្រាប់សមរភូមិមួយនេះអ្នកជំនាញបាននិយាយថាការវាយបកផ្ដាច់ខ្លួនរបស់រុស្ស៊ីនៅតំបន់បាក់មូតហាក់ដូចជាមិនសមហេតុផលយុទ្ធសាស្ត្រនោះទេក្រៅពីពង្រីកទុនបម្រុងរបស់អ៊ុយក្រែនថែមទៀតសង្គ្រាមនៅតំបន់សូលេដាក៏បានលេត្រដាងនៅការបែងចែករវាងទីហ៊ានទូទៅរបស់រុស្ស៊ីនិងទីហ៊ានស៊ីឈ្នួលរបស់ក្រុមវ៉ាក់ណឺផងដែរក្រុមវ៉ាក់ណឺបានដឹកនាំចលនាដណ្ដើមយកទីក្រុងសូលេដានិងបាក់មូតអស់ជាច្រើនខែរួចមកហើយលោកយេវេនីព្រីកូស៊ីនដែលជាមេដឹកនាំរបស់ក្រុមទីហ៊ានស៊ីឈ្នួលរុស្ស៊ីវ៉ាក់ណឺក៏បានចេញមុខអះអាងទទួលស្គាល់នៅដំណើរប្រតិបត្តិការក្រុមរបស់លោកនៅតំបន់សូលេដាផងដែរអ្នកវិភាគមួយចំនួនទៀតក៏បានយល់ឃើញថាលោកព្រីកូស៊ីនកំពុងតែត្រួតត្រងដំណើរក្នុងឆាកនយោបាយរបស់លោកនៅក្នុងទីក្រុងមូស្គូនិងរក្សាទំនាក់ទំនងសាធារណៈនេះក៏បានបង្កើតជាទំនោរដែលកើតមានឡើងដោយក្រុមទីហ៊ានទាំងសងខាងនេះមានផ្ដល់ព័ត៌មានខុសៗគ្នានិងទទួលយកគុណសម្បត្តិរៀងខ្លួនពីផលប្រយោជន៍ដែលរុស្ស៊ីទទួលបានហើយក្រសួងការពារជាតិរបស់រុស្ស៊ីមិនបានចងល់បង្ហាញពីទូនាទីក្រុមវ៉ាក់ណឺនៅពេលដែលគេនិយាយអំពីការគ្រប់គ្រងនៅតំបន់សូលេដានោះទេរយៈពេលខ្លីមកបន្ទាប់ពីការថ្លែងឡើងរបស់ទីក្រុងមូស្គូមេបញ្ជាការរបស់ក្រុមវ៉ាក់ណឺបានចាប់ប្រកាន់វិមានក្រឹមឡើងឡើងថាមិនបានឲ្យគុណសម្បត្តិដល់ក្រុមលោកលុយចូលរបស់ពួកគេអ្នកជំនាញនិយាយឡើងថាក្រុមវ៉ាក់ណឺផ្ដោតលើការប្រយុទ្ធនៅក្នុងតំបន់ដែលពួកគេអាចទទួលបានកម្រិតអតិបរមានៃលទ្ធភាពទទួលបានជោគជ័យអ្នកជំនាញបាននិយាយថាក្រុមទីហ៊ានស៊ីឈ្នួលបានរៀបចំគម្រោងតិចណិចក្នុងការប្រយុទ្ធរបស់ពួកគេទាំងខ្សែការពារជួរមុខនិងកំភ្លើងធំដើម្បីឈ្មោះទទួលបានលទ្ធផលដ៏ល្អបំផុតសម្រាប់ពួកគេលោកស្រីកាសាអូលុនក្រែនរដ្ឋមន្ត្រីក្រសួងការពារជាតិហូឡង់បានបញ្ជាក់កាលពីសប្តាហ៍មុនថារដ្ឋាភិបាលទីក្រុងអាមស្តាដាមនឹងបញ្ចប់នៅគម្រោងនានាសម្រាប់ផ្ដល់នៅប្រព័ន្ធការពារដែនអាកាសបតិយោតជួយទៅដល់កងទ័ពការពារទឹកដីរបស់ប្រទេសអ៊ុយក្រែនជាមួយនឹងប្រទេសអាល្លឺម៉ង់និងសហរដ្ឋអាមេរិកហ៊ូឡង់នឹងប្រកាសជំនួយយោធាបន្ថែមទៀតជួយទៅដល់ទីក្រុងគៀវកាលពីចុងសប្តាហ៍កន្លងមកនេះសម្ព័ន្ធមិត្តរបស់អ៊ុយក្រែនជាច្រើនប្រទេសនឹងទៅជួបជុំនៅក្នុងមូលដ្ឋានកងទ័ពអាកាស Ramstein របស់សហរដ្ឋអាមេរិកនៅលើទឹកដីនៃប្រទេសអាល្លឺម៉ង់កាលពីថ្ងៃសុក្រសប្តាហ៍កន្លងមកនេះដើម្បីពិភាក្សាគ្នាអំពីការផ្តល់ជំនួយរាប់ពាន់លានដុល្លារសម្រាប់ទិញគ្រឿងសឹកជួយទៅដល់ទីក្រុងគៀវតាមការសន្យាលោកស្រីរដ្ឋមន្ត្រីក្រសួងការពារជាតិហូឡង់បានប្រាប់ទៅដល់ទីភ្នាក់ងារសារព័ត៌មានរបស់ចក្រភពអង់គ្លេស Reuters នៅក្នុងបទសម្ភាសន៍មួយនៅខាងក្រៅកិច្ចប្រជុំកំពូលនៃវេទិកាសេដ្ឋកិច្ចពិភពលោកនៅក្នុងទីក្រុង Davos ប្រទេសស្វីសថាយើងកំពុងតែចូលរួមជាមួយនឹងសហរដ្ឋអាមេរិកនិងអាល្លឺម៉ង់នៅក្នុងគម្រោងរបស់ទីក្រុងវ៉ាស៊ីនតោននិងមេកឡាំងដើម្បីផ្គត់ផ្គង់ប្រព័ន្ធការពារដែនអាកាសបតិយុទ្ធជាច្រើនគ្រឿងជួយទៅដល់អ៊ុយក្រែនយើងកំពុងតែធ្វើការយ៉ាងជិតស្និទ្ធនិងល្អិតល្អន់ហើយនឹងផ្ដល់នូវព័ត៌មានលម្អិតនៅក្នុងកិច្ចប្រជុំនៅឯ Ramstein នៃប្រទេសអាល្លឺម៉ង់លោកស្រីរដ្ឋមន្ត្រីក្រសួងការពារជាតិរូបនេះក៏បានបញ្ជាក់ថាអ្វីដែលពួកគេត្រូវការនៅក្នុងដំណាក់កាលសង្គ្រាមនាពេលនេះគឺគ្រឿងសព្វាវុធដើម្បីវាយបករុញច្រានទាហានរុស្ស៊ីឲ្យដកចេញអស់ពីប្រទេសអ៊ុយក្រែននិងការពារដែនអាកាសបន្ថែមទៀតព្រោះការវាយប្រហារពីកងទាហានរបស់ទីក្រុងមូស្គូនៅតែបន្តនៅក្នុងប្រទេសអឺរ៉ុបខាងកើតមួយនេះទោះជាយ៉ាងណាក៏ដោយនៅមានការកត់សម្គាល់នៅសំណួរសំខាន់សំខាន់មួយចំនួននៅតែលើកឡើងអំពីរថក្រោះប្រយុទ្ធលីអូផាតផលិតដោយប្រទេសអាល្លឺម៉ង់ដែលត្រូវបានប្រើប្រាស់ដោយប្រទេសនៃសម្ព័ន្ធមិត្តយោធារបស់អង្គការ NATO ចំណែកឯការផ្ទេររថក្រោះដ៏ទំនើបប្រភេទនេះទៅកាន់ប្រទេសអ៊ុយក្រែនត្រូវតែមានការយល់ព្រមពីប្រទេសអាល្លឺម៉ង់បញ្ហានេះនឹងអាចនឹងដាក់នៅលើតុនៅសប្តាហ៍កន្លងមកនេះក៏ប៉ុន្តែរហូតមកដល់ពេលនេះអាល្លឺម៉ង់នៅតែស្ទាក់ស្ទើរនៅឡើយលោកស្រីរដ្ឋមន្ត្រីក្រសួងការពារជាតិបានសង្កត់ធ្ងន់ថាលោកស្រីនៅតែមានទំនុកចិត្ត
ទៅលើដំណោះស្រាយអាចនឹងរកឃើញសម្រាប់ការផ្គត់ផ្គង់រថក្រោះប្រយុទ្ធដល់ទំនើបនេះក៏ប៉ុន្តែហូឡង់ដែលជួលរថក្រោះនេះអូផាត់ធូជាច្រើនគ្រឿងពីប្រទេសអាល្លឺម៉ង់និងទៀមទាការបើកភ្លើងគៀវពីក្រុងបេឡាំងមុននឹងសម្រេចថាតើត្រូវបរិច្ចាគទៅឲ្យអ៊ុយក្រែនឬក៏យ៉ាងណានោះដោយឡែកលោកឌីមីទ្រីមេតវីដេវអតីតប្រធានាធិបតីរុស្ស៊ីហើយបច្ចុប្បន្នជាអនុប្រធានក្រុមប្រឹក្សាសន្តិសុខរុស្ស៊ីកាលពីសប
ែនអាចនឹងបង្កឲ្យមានសង្គ្រាមអាវុធនុយក្លេអ៊ែរនោះកើតឡើងជាការឆ្លើយតបទៅនឹងការប្រមានរបស់មន្ត្រីជាន់ខ្ពស់របស់រុស្ស៊ីនោះលោកស្រីរដ្ឋមន្ត្រីក្រសួងការពារជាតិហ៊ូឡង់បានសង្កត់ធ្ងន់ថាខ្ញុំមិនបានខ្វាយខ្វល់អ្វីច្រើនអំពីការកើនឡើងនៃចំនួននុយក្លេអ៊ែរនោះទេខ្ញុំគិតថាប្រធានាធិបតីលោក Vladimir Putin និងថ្នាក់ដឹកនាំរុស្ស៊ីរបស់លោកដឹងច្បាស់ហើយថាប្រសិនបើអ្នកនៅទីនោះអ្នកទទួលយកនៅលទ្ធភាពបំផ្លិចបំផ្លាញទាំងស្រុងហើយខ្ញុំមិនគិតថាវាជាហានិភ័យដែលពួកគេចង់បាននោះទេចាប់តាំងពីប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានបញ្ជាឲ្យកងទ័ពរបស់គាត់បើកទ្វារព្រំដែនរបស់ខ្លួនវាយលុកចូលឈ្លានពានទៅលើប្រទេសអ៊ុយក្រែនកាលពីថ្ងៃទី24កុម្ភៈ2022រហូតមកដល់ពេលនេះគឺក្រុមមន្ត្រីជាន់ខ្ពស់របស់ទីក្រុងមូស្គូតែងតែគម្រាមកំហែងទៅលើសម្ព័ន្ធអាវុធយោធារបស់អង្គការ NATO ក្រោមការដឹកនាំរបស់សហរដ្ឋអាមេរិកជាញឹកញាប់គណៈកម្លាំងទាហានរបស់ពួកគេទុនដៃប៉ុន្តែទោះជាយ៉ាងណាក្រុមប្រទេសមហាអំណាចប្រចាំលោកមិនបានអើពើឬក៏ខ្លាចនឹងការគម្រាមកំហែងទាំងនោះឡើយហើយនៅតែបញ្ជូនគ្រឿងសពាវុធជាបន្តបន្ទាប់រហូតមកដល់ពេលនេះបាទប្រិមិត្តនេះគឺជាអ្វីដែលប្រទេសហ៊ូឡង់បានធ្វើការបញ្ញាចិត្តយ៉ាងលុះលាញជាងប្រទេសអាល្លឺម៉ង់ដែលបានធ្វើការផ្ដល់នៅជំនួយនៅប្រព័ន្ធខែលការពារឬក៏ហៅថាមីស៊ីលផាត្រីយ៉ូតដើម្បីឲ្យប្រទេសអ៊ុយក្រែនការពារដែនអាកាសរបស់ខ្លួនពីព្រោះថាប្រភេទអាវុធនេះគឺជាអាវុធមួយដែលមានតម្លៃថ្លៃខ្លាំងបំផុតគឺមានតម្លៃរហូតដល់1000លានដុល្លារសហរដ្ឋអាមេរិកសម្រាប់អរដែលមួយគ្រឿងមួយគ្រឿងនៅក្នុងការបញ្ជូនមកនេះគឺថាមានតម្លៃថ្លៃណាស់ហើយទោះបីជាយ៉ាងណាក៏ដោយកន្លងមកនេះគឺមានការលើកឡើងអំពីការជំនួយរបស់សហរដ្ឋអាមេរិកផងដែរអំពីប្រព័ន្ធការពារប្រភេទនេះហើយធ្វើឲ្យប្រទេសរុស្ស៊ីធ្លាប់បានធ្វើការព្រមានអំពីការប្រើប្រាស់អាវុធនុយក្លេអ៊ែរប៉ុន្តែក្រោយមកក៏បានលើកឡើងថាប្រភេទអាវុធបាតីយោតរបស់សហរដ្ឋអាមេរិកនេះគឺមានលក្ខណៈអន់ថយអន់បំផុតដែលមិនអាចធ្វើឲ្យចាប់មីស៊ីលដែលមានល្បឿនលឿនរបស់រុស្ស៊ីបាននោះទេប៉ុន្តែយ៉ាងណាក៏ដោយការគម្រាមកំហែងផ្នែកវោហារស័ព្ទរបស់ប្រទេសរុស្ស៊ីមិនធ្វើឲ្យប្រទេសហ៊ូឡង់មានការព្រួយបារម្ភនោះទេលោកស្រីរដ្ឋមន្ត្រីក្រសួងការពារជាតិរបស់ប្រទេសហ៊ូឡង់បានលើកឡើងថាលោកស្រីអត់ខ្វល់ទេអត់ខ្វល់ពីរឿងការគម្រាមកំហែងរបស់លោកឌីមីត្រីទេពីព្រោះថាអ្វីដែលប្រទេសហ៊ូឡង់ធ្វើគឺធ្វើឲ្យទាល់តែបាននៅការបញ្ជូននៅខែលការពារម៉ាប៉ាទ្រីយ៉ូតនេះជូនទៅដល់ប្រទេសអ៊ុយក្រែនដើម្បីទប់ស្កាត់ទៅនឹងប្រភេទអាវុធកាំជ្រួចមីស៊ីលរបស់ប្រទេសរុស្ស៊ីឲ្យទាល់តែបានហើយប្រសិនបើអ្វីដែលរុស្ស៊ីគួរតែគិតនោះលោកស្រីបានធ្វើការផ្ដល់ដំបូន្មានទៅឲ្យប្រទេសរុស្ស៊ីថាមិនគួរនឹងបង្កនៅសង្គ្រាមការឈ្លានពានទៅដល់ប្រទេសអ៊ុយក្រែននោះទេបើសិនបើនៅតែរឹងទទឹងនៅក្នុងការដាក់កម្លាំងកងទ័ពហើយនឹងប្រើប្រាស់នៅកម្លាំងកងទ័ពដើម្បីឈ្លានពានទៅដល់ប្រទេសអ៊ុយក្រែននោះនោះអ្វីដែលរងនៅការបំផ្លិចបំផ្លាញនិងមានហានិភ័យខ្ពស់នោះគឺមិនមែនអ៊ុយក្រែនឬក៏សម្ព័ន្ធមិត្តទេគឺប្រទេសរុស្ស៊ីនេះតែម្ដងអញ្ចឹងទេទោះបីអ្នកណាប្រើអាវុធអីមិនអាវុធអីគឺអត់សំខាន់ទេសំខាន់ក្នុងពេលបច្ចុប្បន្ននេះគឺហ៊ូឡង់ក៏ដូចជាសម្ព័ន្ធមិត្តហើយហ៊ូឡង់ក៏ជំរុញឲ្យអាល្លឺម៉ង់ហ្នឹងផ្ដល់នៅប្រភេទរថក្រោះទំនើបទំនើបជូនទៅដល់ប្រទេសអ៊ុយក្រែនដើម្បីធ្វើម៉េចការពារឲ្យបានទោះបីជាមានការគម្រាមកំហែងជាបន្តបន្ទាប់ជាច្រើនលើកច្រើនសារដូចជាបាត់ចម្រៀងច្រៀងរួចទៅហើយក៏ប្រទេសទាំងអស់នេះมันមានការភ័យខ្លាចมันមានការបារម្ភហើយក៏មានការខ្វល់ខ្វាយអំពីការគម្រាមកំហែងនេះទេអ្វីដែលធ្វើនៅចំពោះមុខគឺធ្វើយ៉ាងណាបណ្ដេញកងទ័ពរុស្ស៊ីចេញពីទឹកដីនៃប្រទេសអ៊ុយក្រែនឲ្យទាល់តែបាននេះគឺជាព័ត៌មានសំខាន់ពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សង្គ្រាមរវាងប្រទេសរុស្ស៊ីហើយនិងអ៊ុយក្រែន
ដែលនៅតែមានការប្រទឹងប្រទះនិងគម្រាមកំហែងគ្នាទៅវិញទៅមកអំពីបញ្ហានៃការផ្ដល់នៅសភាវុធក៏ដូចជាជំនួយផ្សេងៗនៃបណ្ដាសម្ព័ន្ធមិត្តរបស់ប្រទេសអ៊ុយក្រែនបាទសូមអរគុណ